នេះម្ចាស់ក្បាច់អាចគុនកងគូមកមើលរបស់កតោខ្មែរពងបាទចិនណាចិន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 គាត់ចូលចិត្តគាត់មានក្បាច់គុនកងគូរបស់គាត់ដល់ពេលគាត់មកឃើញរបស់កតោយើងសម្ដែងគាត់ទះដៃឲ្យបាទស្អាតស្អាតស្អាតវាយបានស្អាតតែសម្ដែងបានល្អបាទនេះក្រុមសិស្សលោកគ្រូរស់សេរីនៅសាលាគុនបុរាណខ្មែរអង្គរមានរិទ្ធនោះតកែអាកាហមហ្នឹងគាត់ពេញចិត្តរបស់គាត់ Good Good Yeah គាត់ជឿចិត្ត Yeah Yeah គាត់ស្គាល់បួខាល់តូនីចាតែគាត់ថាក្បាច់នេះក្បាច់ខ្មែរល្អអរគុណចាំចាំគាត់មកថតយើងវាយជាមួយស្តូបនឹងដបងអ៊ុយអត់មានថ្ងៃនេះអត់មានភ្លេងអត់មានភ្លេងតែអែមទៀតស្តូបស្អាតហើយណានេះអីស្តូបជិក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 អូយយ៉ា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 បាទនេះក្រុមលោកគ្រូសរិយសម្ដែងល្អក្មេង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 នេះសម្ដែងល្អបាទក្បាច់គុនលេឡំមួយសិល្បៈលេឡំមួយសិល្បៈតែវាឃើញស្អាតប៉ាំងប៉ាំងអីយ៉ូយអូយើងមើលធំធំវាយគ្នាម្ដងវាយក្បាច់ដៃគង់អូឡើងគង់អូ good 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 la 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 ចាំចាំគាត់តសាយើងសម្ដែងណាញ៉ាក់សាច់ yeah ញ៉ាក់សាច់មកណាឥឡូវមានក្បាច់កបិតឲ្យចិនមើលទៀតនេះកាប់អូយកាប់អត់មានកាត់តហើយណាកាប់មែនតើនេះយើយើយយើយស្រីអើយI'm sorry.
ជិបច្រើនគូហ្នឹងឯងសើគូល្អល្អអូបអូបអត់សើអើយអើតោះតោះអូអូខេហឹបហឹបហឹបអូខេអមអាឡៃដងលេតដបងម្ដងដំបងកបិតខ្វែកធំធំអូចឹងគាត់ឲ្យគ្នាគាត់សាក់ក្បាច់គុណចិនឲ្យយើងមើលម្ដងថ្ងៃនេះល្អថ្ងៃនេះថ្ងៃនេះខ្មែរបង្ហាញគុណបុរាណខ្មែរបុកតោនេះលោកគ្រូបាទលោកគ្រូរស់សេរីហើយចិននេះសិនតែក្រុមកងហ្វូក្រុម
ក្រុមក្បាច់គុណសម្ដែងលើឆាកអន្តរជាតិនេះ OWE នេះអូចិនចិននេះខ្លាំងណាស់សិតតែម្នាក់តងោលនោះ10ឆ្នាំនៅសៃលិកនៅសាលិង Master Master ណាសិតតែគ្រូគ្រូមានគ្រូគ្រប់ប្រទេសផ្សេងផ្សេងទៀតបាទគេមកមើលក្បាច់គុណខ្មែរយើងល្អហើយ Master Master លោកគ្រូជិះជិះឡើងលើគ្រូជិះឡើងលើថតមកគាត់តែខ្ញុំថតចាំថតជូនគ្រូបាទបាទបាទអូស្អាតស្អាតជុំគ្នាល្អអូខេអូខេ very good very good very good អូខេនេះសៅលេងសៅលេងអាយុទំ16ឆ្នាំឯនេះថ្ងៃនេះចិនមកបង្ហាញក្បាច់គុណឲ្យខ្មែរមើលម្ដងខ្មែរបង្ហាញក្បាច់គុណឲ្យចិនមើលហើយហ៎ Yeah yeah okay Player from China នេះគឺជាក្រុមក្បាច់គុណមកពីប្រទេសចិន And this guy from Shaolin Temple គាត់នេះនេះអូននេះមកពីវិហារសៅលេងប្រទេសចិនធ្លាប់បួសជាសង10ឆ្នាំទាំងអស់គ្នានេះសិតតែជាអ្នកដែលមានអាជីពខាងកីឡាច្បាប់កីឡាកាសណាWe are going to make a show theater in Sanli Basket ហើយពួកគាត់នឹងមកបង្ហាញក្បាច់គុណនៅកន្លែងនៅ Pub Street We will make the show for the tourists not only include the wrestling show Chinese Kung Fu and the Cambodia La Bak Dao អញ្ចឹងមិនមែនមកបង្ហាញតែក្បាច់គុណ Kung Fu ក្បាច់កីឡាកាសតែគឺនាំយកកីឡាករខ្មែរខាងបុកកតោនឹងទៅបង្ហាញដែរ So we have a chance to work together អញ្ចឹងយើងសហការគ្នាធ្វើការជាមួយក្រុមពួកគាត់ណា Thank you so much អរគុណច្រើនអរគុណច្រើនណាយណាយអូខេ Our guys want to show something for you តាគាត់នឹងបង្ហាញក្បាច់គុណមកគាត់ម្ដងអូនគាត់តែដៃបងគាត់អត់ប្រយោជន៍ So the first he want to show animal form អូគាត់បង្ហាញក្បាច់ត្រាប់តាមសត្វ Animal form អើក្បាច់តាមសត្វដូចយើងដែរហ្នឹងចាំមើលសត្វអីយើងមើលឲ្យទាយមើលទៅ Kung Fu Yes. អូនេះក្បាច់គុណគុងហ្វូយើងធ្លាប់មើលតែនៅក្នុងរឿងចិនកាប់ដាវឥឡូវយើងមកមើលផ្ទាល់ហើយនេះគឺជាការមើលផ្ទាល់ណាយ៉ាអូខេអូឃើញទេនេះគឺលីលិនជាអូដូចចិតលីអត់អឺចិតលីស្ទាយដូចក្បាច់របស់លីលិនជាអញ្ចឹងណាបោកយ៉ាโอเค good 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 បាទណាក្បាច់រឿងចិនបុរាណអើក្បាច់កដោបមិញនឹងកដោបឯងបាទអាតេះចុះក្រោមចេះស្វាអាតដាងស្លាប់អូយ៉ាអានេះអីកដោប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 បាទកដោបអូ very good very good very good អ
Ah, very good, very good. Very good, kita mai hân hào, hân hào. Hân hào. This is also a traditional Chinese food. នេះគឺជាក្បាច់គុណបុរាណរបស់គេដែរណាក្បាច់គុណបុរាណរបស់គេណាហៅហៅហៅ Yeah yeah I know yeah ក្បាច់កដោបគេមកថាមិញហ្នឹងក្បាច់កដោបគាត់បង្ហាញក្បាច់មិញក្បាច់កដោបកដោបទាំងអស់មិនអត់មានលាយអីគាត់បង្ហាញមិញគឺក្បាច់កដោបថ្ងៃនេះយើងបានឃើញក្បាច់កដោបផ្ទាល់នឹងភ្នែកណាក្បាច់កដោបគាត់បង្ហាញលោកគ្រូហ่ะនេះក្បាច់កដោបតោះម្នាក់ទៀតនេះមកពីសៅលីងសៅលីងក្បាលដងោលយ៉ាសៅលីងនេះរលាត់ខ្លាំងអូរលាត់សៅលីង traditional ម៉ាសាឡាform អានេះគឺជាក្បាច់គុណសៅលីងតាំងពីដំបូងមកអស់ដំបូងគឺក្បាច់គុណគេអញ្ចឹងក្បាច់បុរាណដូចបុរាណយើងអញ្ចឹងគេយកបុរាណគេមកអត់មានលាយឡំមួយសម័យឯណាចាំមើលបុរាណរបស់សៅលីងយ៉ាងម៉េចយើងធ្លាប់មើលតែសៅលីងនៅប៉ាក់សៅលីងថ្ងៃនេះប៉ាក់សៅលីងមកដល់អូគូជូឡាត់យ៉ាងស្រួលសៅលីងកថាជើងឲ្យតាត់ពងមកស្រឡាញ់តាត់មិនក៏បែកដែរអូខ្លាំងបាទអូយេអរគុណអរគុណ thank you thank you thank you use his head ប្រើក្បាល is metal head អូក្បាលដែកលោកសំក្បាលដែកហ្នឹងហើយអូក្បាលដែកអើវាយគាត់មិនបាច់ចាំយកអីរងយកទៅក្បាលរងឯងបាទយ៉ាក្បាលដែរគាត់ប្រើយ៉ាគាត់ប្រើដៃប្រើក្បាច់អន្ទ្រីស្អីទាំងអស់ប្រើដៃដៃវាយអីទាំងអស់បានបាទនេះគឺរាសនាមប្រុសស្អាតសក់មាសបាទប្រុសស្អាតសក់មាសម្នាក់នេះស្អាតណាស់ម្នាក់នេះវ៉ាវអូខេបាច់អន្ទ្រីត្រដាងស្លាប់ហោះហើរលើអាកាសហោះមិនខ្លាចជាពីមបាទអន្ទ្រីសក់មាសសំដែងរិទ្ធតែដៃមួយបាទគាត់បោះដៃបោះជើងស្អាតណាស់មើលណាឃើញទេអូខេក្បាច់អន្ទ្រីសើអន្ទ្រីទាំងអស់អូខេអូយ៉ាអូខេអូ very good very good all all មែនតើ yeah yeah eagle yeah ក្បាច់អន្ទ្រីខាងខ្លាចាំមើលគាត់មាននៅក្បាច់អីទៀតអូគេសម្ដែងជាក្រុមសម្ដែងជាក្រុមម្ដង group group perform អូអូខេអូខេសម្ដែងជាក្រុមសម្ដែងជាក្រុមនេះបាច់គុណខ្មែរលបកតោអ្នកបន្តវិញ
ើឲ្យល្បុក្កតោរស់ឡើងវិញនៅទឹកដីខេត្តសៀមរាបឥឡូវនេះយើងមានដៃគូហើយគឺគុងហ្វូគេមានក្បាច់គុនគុងហ្វូអឺអានេះគឺជាក្បាច់សម្ដែងជាក្រុមប៉ុន្តែចេញមកពីប៉ាសៅលីងបាទយើងអត់ទៅសាមគ្គីស្អីក៏បានគេលេងជាក្រុមអត់ចេះសាមគ្គីគេលេងជាជីបលោកគ្រូលេងជាជីបរលួយហើយនេះក្រុមនេះមាននៅអាមេរិកមាននៅប៉េកាំងមាននៅសៀងហៃមាននៅកាណាដាបាទក្រុមសម្ដែង OW នេះ OWE នេះធំណាស់ក្រុមសម្ដែងនេះមិនលុយតូចលុយធំណាស់ក្រុមនេះបាទហើយនេះគឺក្បាច់ក្រុមក្បាច់របស់សៅលីងអេបើទូស៊ីទូអូយើងឃើញហ៎ដូចនៅរឿងកុនណារឿងកុនគឺអញ្ចឹងឯងវ៉ាវគូដយ៉េអូខេអូកម្លាំងអំណាចអ្វីដែលគេធ្វើគឺគេធ្វើឲ្យឃើញមានកម្លាំងមានអំណាចអរគុណសៀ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 អរគុណអរគុណតែដៃតែដៃសៀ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  Take a picture together អថតរូបជុំគ្នាថតរូបជុំគ្នាអអ្នកសម្ដែងអ្នកសម្ដែងថតរូបជុំគ្នាអ្នកសម្ដែងអតតតនោះតនោះថតរូបជុំគ្នាអ្នកសម្ដែង Cambodia friendship Yeah yeah អានេះគឺថាមិត្តភាពកម្ពុជាចិននៅនេះសាលាគុណបុរាណខ្មែរអង្គរមានរិទ្ធនេះបាទហើយនេះសតនេះសតអ្នកសម្ដែងណាអ្នកសម្ដែងបាទអ្នកសម្ដែងយើងរួមសហការគ្នាគាត់ចង់ធ្វើ show ដែលមានក្បាច់គុណបុរាណរបស់ចិននិងក្បាច់គុណបុរាណរបស់ខ្មែរ Mexican បាទហើយយើងមានពហុជាតិណាយើងមានជនជាតិ Colombia យើងមានជនជាតិ Mexico ហើយពួកគាត់នេះសិតតែពួកអ្នកច្បាប់ណាជូជីតស៊ូ MMA wrestling ច្បាប់អញ្ចឹងក្រុមសម្ដែងរបស់គាត់នេះមានសហការគ្នាមួយល្បុក្កតោមួយគុណខ្មែរបដាលសេរីជូជីតស៊ូអើថយតិចថយថលកើតបាទហើយមានចម្រោះសាសណាមានចិនមានកូឡុំប៊ីមានមិចស៊ីកូមានខ្មែរបាទយើងបង្ហាញភាពរួមគ្នារៀបបង្ហាញភាពរួមរួមគ្នាណាបង្ហាញកម្លាំង Yes កម្លាំង Yes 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 បាទជួយថតឲ្យគាត់បង្ហាញកម្លាំងបង្ហាញកម្លាំងអូមកមេអូអូយ៉ាម៉ាស្ទ័រម៉ាស្ទ័រ dragon រហស្សនាម dragon មកពីចិនអើក៏ដូរីបាទអូខេរូម3 4 2 2 3 yes 3 2 3 yes okayបាទតាមបកកាត់បាយកាសរីករាយជុំគ្នាបាទអូខេអរគុណអរគុណច្រើនអរគុណច្រើនអូខេ